ហើយមាត់ស្ពុល បងគ្នាបានបន្ទាប់ពីយើងដើរហេមហាមអស់រយៈពេល8គីឡូម៉ែត្រម្នាក់ម្នាក់បេវត្តស្លេកប៉មហើយអត់បាយទាំងពីព្រឹកមក Oh my god. ម្នាក់ម្នាក់យ៉ាងតែល្មៀលចុះទៅវិញចំណាំដើមឈើនេះមានតកៅស៊ីចំណាំ ជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាជួបគ្នានៅវីដេអូថ្មីទៀតហើយហើយនេះជាដំណើរកម្សាន្តរបស់ពួកយើង ធ្វើការឡើងភ្នំប៉ោយម្រេចកង្កែបដែលអត់នៅឆ្ងាយពីភ្នំពេញទេនៅជិតភ្នំពេញហ្នឹងឯងនៅខេត្តកោះកុងយើងហ្នឹងហើយវីដេអូឡើងភ្នំរបស់ពួកយើងនៅក្នុងថ្ងៃនេះមានហេតុការណ៍ក៏ដូចជាសកម្មភាពប្លែកៗជាច្រើននៅខាងចុងវីដេអូដូច្នេះហើយកុំភ្លេចតាមដានវីដេអូរបស់ពួកយើងឲ្យដល់ចប់ទាំងអស់គ្នា កើត ហ្នឹងហើយ ដើរមកឡូបានហើយ មានអារម្មណ៍មិនដែរ អារម្មណ៍ភើប រំភើបណា ភើបយកញ័រមក តែមកកន្លែងហ្នឹងឯង នៅស្ងៀមទេឡើងញ័រ ញ័រញ័រញ័រខ្លួន ភើបចាំពេកពេញសាក់ថ្មថ្ងៃដំបូង អានោះខុសឲ្យយើងមកខាងនេះច្អល់ ផ្លូវបែកជា3បាទ នៅមានផ្លូវបែកជា2យើងមកខាងនេះវិញ គ្នាពួកខ្ញុំប្រេងគ្នាតាបែកជា ហ្នឹងហើយពុកម៉ែបងប្អូនទាំងអស់គ្នាផ្លូវចូលវាមានឆ្វេងមានស្ដាំយើងត្រូវដើរទៅខាងឆ្វេងពួកខ្ញុំច្រឡំដើរទៅខាងស្ដាំឡើងមកសន្ទុះដោយសារចាញ់បោក Google Map ក៏ត្រឡប់មកវិញអញ្ចឹងយើងដើរទៅខាងឆ្វេងណាឃើញហើយឃើញតិចតិចហើយឃើញហើយឃើញប៉យម្រេចកង្កែបតិចតិចហើយ ប៉យម្រេចកង្កែបផ្លូវឡើងគឺអត់ចោលទេចោលតែបន្តិចទេកន្លែងចិត្តដល់ប៉យណាតែសម្រាប់អ្នកដែលគាត់អត់ដែលឡើងភ្នំរៀងហត់បន្តិចហើយអញ្ចឹងត្រូវមានទឹកឬក៏ភេសជ្ជៈបំពេញជាតិទឹកតាមខ្លួនក៏ល្អដែរ ហ្នឹងមកដល់នេះមានផ្លូវពីរទេអានេះផ្លូវនឹងបត់តាណាទេតែគេឲ្យបត់ថានេះ យើងបាត់ខាងឆ្វេង ខាងណាដែលឲ្យបត់ មើលស្លាកសញ្ញាដល់ដើមឈើធំមួយនេះលើកព្រឺសបល់យើងមកយប់ឡើងនេះ យើងដល់ដើមឈើធំយើងបត់ទៅវិញ ប៉យកែបមិនដើរចុះទៅក្រោមយ៉ាង ប៉យកន្លងលើហើយមិនចុះក្រោម អូអញ្ចឹងបានម៉ូតូមកកើតបងនោះក៏ថាត្រូវហើយបើមានល្អ ឡើងភ្នំលើកនេះតាមផ្លូវឡើងទៅប៉យម្រេចកង្កែបគឺអត់ពិបាកទេដោយសារតែផ្លូវបានត្រួសត្រាយឲ្យដោយខាងបងសហគមន៍ប៉យម្រេចកង្កែបរីរាល់ហើយហើយយើងក៏អត់ភ័យព្រួយថាខ្លាចវង្វេងដែរដោយសារតែផ្លូវនេះគឺគេដើរចុះឡើងចុះឡើងធ្វើឲ្យយើងងាយស្រួលក្នុងការចំណាំផ្លូវអញ្ចឹងណាតែសម្រាប់អ្នកដែលគាត់អត់ដែលឡើងភ្នំទៅជាមួយអ្នកដែលគាត់ធ្លាប់ឡើងភ្នំក៏ដូចជាគ្នាច្រើនក៏កាន់តែល្អដែរតែសម្រាប់ខ្ញុំជាមួយនឹងដៃគូរបស់ខ្ញុំចូលចិត្តដើរលេងបោះតង់ដើរព្រៃអញ្ចឹងណាតាមភ្នំតាមអីអញ្ចឹងទៅចូលចិត្តរកអ្វីដែលប្លែកៗអញ្ចឹងអត់សូវមានការពិបាកអីហើយពួកខ្ញុំដឹងយល់ដឹងពីការចូលព្រៃខ្លះៗដែរអញ្ចឹងណាហើយមួយទៀតពួកខ្ញុំក៏មិនមែនចេះតែចូលដែរព្រៃណាដែលខ្ញុំអាចចូលបានគឺខ្ញុំចូលព្រៃណាដែលខ្ញុំគិតថាត្រូវមានសហគមន៍គឺខ្ញុំយកបងសហគមន៍ដើរទៅជាមួយអញ្ចឹងណាដោយសារតែគេម្ចាស់តំបន់គេយល់ដឹងច្រើនពីកន្លែងហ្នឹងឥឡូវយើងបែរមកវីដេអូរបស់ពួកយើងវិញនេះជាស្ពានទី2ដែលយើងបានឆ្លងកាត់យើងទៅដើរទៅត្រង់ទៀតដើរជួបស្ពានមួយទៀតយើងដើរកាត់ស្ពាន3ណា 3អត់គេឡើងគេមកមួយគេកាត់ ខ្ញុំទៅវីដេអូហ្នឹង1ម៉ោងកន្លះអត់ជាប់ទេខ្ញុំច្រើន ដាំ ដល់ទី10ជាងទៀតចាប់ពីឆ្នាំទៀតលេខ1នេះមុំ រត់មកចា រត់ស្អីដើមហើយមាត់ស្ពុល បងគ្នាបានផុតទៅបន្ទាប់ពីយើងឆ្លងស្ពានដល់4ស្ពានឥឡូវយើងមកដល់ផ្លូវបត់ស្ដាំពេលយើងចូលតាមនេះគឺផ្លូវពីចំណាំដើមឈើនេះមានតកៅស៊ីចំណាំ មិនគួរខ្ញុំទេខ្ញុំដឹងតែចង់និយាយអីហី ម៉ោងទឹកតែ3:74ទេតែងងឹតតិចដោយសារតែវានៅ ក្នុងព្រៃ 1គីឡូ1000ម៉ែត្រចាប់ដើមស្អាតដល់ថ្ងៃវាចាប់ដើមលិចពីលិចមានលិចខាងកើតទេណាខាងលិចខាងដៃបើយើងដើរមកត្រូវផ្លូវបើយើងឡើងមកខុសផ្លូវថ្ងៃមិនលិចខាងឆ្វេងដៃទេ អស់ពីអូយើងនៅ2គីឡូទៀតយើងក៏លេចមកដើមឈើធំនេះមានចងសពលោកដើមឈើធំធំមានចងសពលោកនោះគឺជាដើមឈើដែលគេបានបំពោះហើយហើយមានន័យថាជាដើមឈើរបស់សាសនារបស់ប្រជាពលរដ្ឋនិងក្រើនរំលឹកដល់ប្រជាពលរដ្ឋហ្នឹងគឺកុំឲ្យគាត់មានការកាប់បំផ្លាញឲ្យចេះស្រឡាញ់ធនធានធម្មជាតិព្រៃឈើអញ្ចឹងណាធំមើលមនុស្សទូចញៀប តែទេធំមែនទេអាយុកាលរាប់រយឆ្នាំខ្ញុំមិនដឹងថានៅបានគង់វង្សប៉ុណ្ណា គេចាប់ឡើយ នៅរហូតដល់ថ្ងៃបាត់ អូធំមែនតើ គាត់ទៅប៉ានេះប៉ាណូនេះ គៀកនឹងចិត្តដល់គោលដៅហើយស600ម៉ែត្រទៀតទេនឹងដល់គោលដៅយើង នេះឥឡូវយើងចិត្តមកដល់ប៉ួយម្រេចកង្កែបហើយហើយនេះដើមឈើធំមួយទៀតហើយស្ពានទី5ហើយ ដើមម្ដងមានគេដាក់ផ្លាក Hello bro មានអូយសំ100ម៉ែត្រទៀតអូយគេមានទប់ទឹករបស់គេត្រឹមត្រូវហ៎នៅមានសហគមន៍មានអីនៅតាអូសាតអ្នកបានមកដល់កោដៅអូ amazing ស្អាតខ្លាំងណាស់ ស្ដីអ្នកទាំងអស់គ្នាបន្ទាប់ពីយើងដើរហេមហាមអស់រយៈពេល8គីឡូម៉ែត្រពីក្រោមនោះមកនេះម្នាក់ម្នាក់បេវត្តស្លេកប៉ឹមហើយអត់បាយទាំងពីព្រឹកមកស៊ីបានតែនំប៉ាវមួយទេដើម្បីមកលេងភ្នំម្រេចកង្កែបអញ្ចឹងទេសភាពពិតជាស្អាតមែនហើយពួកយើងទាំងអស់គ្នាក៏ហត់នៅខ្លាំងណាស់ដែរដោយសារតែអត់បានហូបបាយប៉ុន្តែទោះជាយ៉ាងណាក៏យើងមកទីនេះយើងមានអារម្មណ៍ថាស្រស់ស្រាយប៉ុន្តែបែមាត់រៀងស្លេកតិចមកម្នាក់ម្នាក់យ៉ាងតែល្មៀលចុះទៅវិញ ពេលដែលយើងឡើងទៅដល់ប៉យគឺអត់សូវបានឃើញថ្ងៃលិចច្រើនទេដោយសារតែទី1ពេលដែលពួកខ្ញុំទៅហ្នឹងគឺមេឃភ្លៀងទី2យើងឡើងទៅម៉ោងរៀងជ្រៅដែរហើយអញ្ចឹងអត់បានសូវឃើញថ្ងៃលិចស្អាតស្អាតទេមួយវិញទៀតយើងទៅលេងវិលល្ងាចយើងអត់បានសម្រាកនៅហ្នឹងអញ្ចឹងណានៅពេលដែលយើងគយគន់ទេសភាពនៅលើប៉យម្រេចកង្កែបរីករាល់ហើយគឺយើងចាប់ផ្ដើមចុះត្រឡប់ទៅខាងក្រោមវិញដោយសារយើងសម្រាកនៅអារ៉ែង camping អញ្ចឹងពួកខ្ញុំឡើងមកលេងគឺវិលល្ងាចអញ្ចឹងណាអត់បានសម្រាកនៅហ្នឹងទេមួយទៀតភ្លេចប្រាប់តាក់ទងជាមួយនឹងចម្ងាយពីខាងក្រោមរហូតមកដល់ប៉យម្រេចកង្កែបខាងលើណាទៅមកសរុបទាំងអស់16គីឡូហើយវីដេអូរបស់ពួកយើងក៏ដល់ទីបញ្ចប់អរគុណសម្រាប់ការតាមដាននៅវីដេអូតាំងពីដើមរហូតដល់ចប់ តែអូនមិន